HDTV. អបអរសាទរបាទទស្សនាដោយតទៅបាទ
อ๋อบอกสตอบับนี่คือโอ้ยจ้าปัจจัยอ๋อจ้าแม่นจุดเดือดซัวจ้าการไปที่เราได้เรียนที่ไงนี่จ้าปัจจัยมีนได้สอบมโนเรียนเหมือนแต่เป็นได้บ้านชุบเนี่ยได้มีสมรรถภาพดอกจ้าให้นิชมชี้แจงท่าตุลเตศิกชนได้กระปุกแต่ในตามเกียรติฐานประกอบชิลล์มอดโดยจะยืนชมแต่ในตีดินจังจ้าลูกสวรรค์นั้นมีนจับอารมณ์กับใบร้อนระบากันยามันเตะจับอารมณ์คลั่งเหมือนแต่ใจก็ทรมานเคยแต่การสมัยในมหาสรบศิลปะทมๆนะงานนี้บ้านมาชูปตัวให้จิตกระตุ้นให้กรรมที่ยังสบายดีเหมือนเต้นงานนี้สังคมท่านึงกันอย่างศาสตราจารย์ทางบ้านใจรำเลยในบทพิศรอๆดัชชุนทุกนิจนรบจึงชีพเสะทั่วอย่างนั้นเอาอยู่ประจนยังลูกบ้านสกอลการแต่ชาวบ้านปีตุ่มรงใบบัดปวดหักจิตกุลเพียบจิตการบังไฮในกุลเพียบใบศิลปะตุ่มรงทำไมมือเตี้ยคือสหสมัยให้มันนี่บทตามการดังเป็นอดีตจอมการเมืองที่คือกรมจำลองเชิงทางระบาดนี่เป็นชุมชนบาดรงจำนะเนื้อแต่รงจำเมื่อตั้งเคยมีปีดำเนินการบาดสมจีนมีประสาทการตุสนิกจนปุตตะตกไปเลยบาดหับติดเนี่ยหับไปบาดบองจ้าในสมจุมเรียสุบองให้ตุสนิกจนได้ហត់តិចញោមរីករាយមែនតើដោយថាតាថ្ងៃនេះជាថ្ងៃល្អដែលបងហើយនឹងម្ចាស់កម្មវិធីនៅហងមាសបានជួយខ្ញុំមកចូលរួមក្នុងកម្មវិធីរដូវរីករាយផ្កាស្រស់ស្អាតមែនតើស៊ីជាមួយនឹងកម្មវិធីដែលខ្ញុំបានធ្វើដែរការរងចាំមាន2ចំណុចបងការរងចាំវាមានការកើតទុកនិងរងចាំដោយរីករាយអូរងចាំទៅមាន2ទម្រង់ដែរណារងចាំកើតទុកនឹងគឺយើងមើលខ្ញុំមើលសកម្មភាពកាយកាដូចគេអត់សុខគេមិនលក់បក់មិនហើយតែព្រោះភ្លាមភ្លាមតែម្ដងបើយើងសង្កេតឃើញមិញចាចាសមត្ថភាពតាក់ទងជាមួយនឹងការសម្ដែងហ្នឹងមួយទៀតគឺអស់ទាញអារម្មណ៍របស់ទស្សនិកជនឲ្យប្រែប្រួលតាមយើងដែរចាចាបងហើយខ្ញុំគិតថាទស្សនិកជនទាំងអស់ប្រកាសជាជ្រើសរើសដូចខ្ញុំប្រកាសជារងចាំតើរីករាយចាពីរហ្នឹងគឺយើងមានសិទ្ធិជ្រើសរើសទៀតណាបាទរងចាំដោយការຕົកនិងរងចាំដោយរីករាយចាធម្មតាបើសិនជាយើងរងចាំដោយការຕົកថ្ងៃណាមួយយើងនឹងអស់ការអត់ធ្មត់នឹងការរងចាំតែបើសិនជាយើងរងចាំតែរីករាយទោះជាពេលវេលាយូរប៉ុណ្ណាក៏យើងនៅតែរងចាំអូជំនួយស្មារតីល្អមែនទែនណាគិតទៅទម្រង់នៃរបាំនេះមានបង្កប់ដោយការខ្លឹមសារនៃការអប់រំផងណាបាទដោយសារតែកម្មវិធីយើងឈ្មោះថាកម្មវិធីរដូវរីករាយអញ្ចឹងសូមឲ្យរងចាំដោយភាពរីករាយណាចាំមួយជីវិតក៏បានដែរណាបាទអរគុណច្រើនទ្រទស្សនិកជនទីក្រុងនៅមានចំណងច្រើនទៀតដែលត្រូវលាតត្រដាងនៅក្នុងកម្មវិធីរបស់យើងតាមរយៈចម្លើយល្អៗក៏ប៉ុន្តែទស្សនិកជននឹងបានជួបជាមួយនឹងកម្រងទស្សនីយភាពនៅវគ្គបន្តបន្ទាប់ទៀតនៅពេលនេះអនុញ្ញាតសម្រាប់បន្តិចសិនបាទទ្រទស្សនជនយតិគោរពនេះគឺកម្មវិធីរដូវរីករាយខ្ញុំជឿជាក់ថាលោកនាងកញ្ញាកំពុងតែជក់ចិត្តអារម្មណ៍ហើយរងចាំតាមដានទស្សនាជាបន្តទៀតនៅជាមួយកម្មវិធីរបស់យើងរយៈពេល2ម៉ោងពេញបាទនៅមានភាពសប្បាយរីសម្បូរបែបជានេះដែលត្រូវគោរពជូនដល់ទ្រទស្សនិកជនជាពិសេសគឺលោកតាលាយលោកអ៊ំប្រុសលោកអ៊ំស្រីលោកពូអ្នកមីងបងប្អូនប្រជាជនកម្ពុជាយើងទូទាំងប្រទេសជាពិសេសគឺបងប្អូនប្រជាកសិករបងប្អូនជនពិការទាំងអស់ដែលលោកកំពុងតែយកចិត្តទុកដាក់តាមដានទស្សនានៅកម្មវិធីនេះសូមគោរពផ្សាយជូននៅកម្រងទស្សនីយភាពនេះជូនដល់អស់លោកគ្រប់គ្រប់គ្នាបាទសូមទទួលបាននូវភាពសុវត្ថិរីហើយយើងទៅចាក់កាយសុវត្ថិចិត្តតិចណាព្រោះថាប្រហែលថ្ងៃនេះគឺព្រះភិរុនបានបង្អុលមកដូចជាប្រហែលថ្ងៃជាប់គ្នាដែរដែលអំណោយផលមែនទែនសម្រាប់បងប្អូនប្រជាកសិករយើងដែលលោកចាប់ផ្ដើមបាទចាប់ផ្ដើមសម្រាប់ដំណាំស្រែចម្ការហើយឆ្នាំនេះសង្ឃឹមថាយើងនឹងទទួលបានទិន្នផលច្រើនបាទមានរឿងដ៏អស់សំណើចហើយមានរឿងដ៏រំជួលចិត្តជាច្រើនទៀតដែលនឹងត្រូវចែករំលែកនៅក្នុងកម្មវិធីនេះនៅវគ្គចុងបញ្ចប់នៃកម្មវិធីឈុតឆាកកំ plaign បាទតែនៅវគ្គនេះគឺជាវគ្គដែលយើងជួបជាមួយនឹងកិច្ចសម្ភាសហើយសាស្ត្រាចារ្យមួយរូបអំបញ្ញមិញដែលទើបនឹងបង្ហាញវត្តមានគឺបានស្ម័គ្រចិត្តនឹងចែករំលែកនូវបទពិសោធន៍ផ្នែករបាំនេះថាតើត្រូវធ្វើការហាត់រៀនប្រមាណឆ្នាំមានការព្យាយាមខិតខំប្រឹងប្រែងនៅពីក្រោយភាពជោគជ័យនឹងស្នាមញញឹមនេះជាពិសេសអំបញ្ញមិញនេះយើងឃើញហើយគឺថាហត់មែនទែនបាទតែនេះគឺទឹកចិត្តដោយសារតែការស្រឡាញ់និងរកឲ្យឃើញនូវចំណុចអ្វីដែលថ្មីបាទអរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងដែលកំពុងទទួលបានការគាំទ្រនិងពេញនិយមពីសំណាក់ទស្សនិកជនទូទាំងប្រទេសនោះបាទគឺយើងសូមចូលរួមអបអរសាទរជាមួយនឹងស្រាបៀរកម្ពុជាដែលបានឈ្នះរង្វាន់
bạn mê đáy xa bia bí phốp lô kìm lạc lịch bấy nực nông ca bạc cút xa bia lạc nạ ổn trả chết nơi bởi tế ổng lê chân nằm bí bọn đọc bấy xa bia Campuchia xa bia chết mốt thân ạ phiếp chết. Chà, xâm rạp nên trong tòa tại mạng đó nên trong trí trợ tha tôi được tết sự kết chốn đại công phong tại tết sân à dàng dốc chất tục đạn nơi khăn ông cảm thấy rõ đời rì khăn ông sạp đàn đi và còn chỉ cao xa xa cho bố xa mặt tập hiệp rồi bỏ phía kết chủ rồi bỏ dưỡng hai mùi bên tiết và còn chỉ chọn đăng chỉ bần to thả ta phía kết chủ rồi bỏ dưỡng cao bị xa mặt tập hiệp với ca xâm đánh chung tật đỏ lùng nè ông bánh mạnh hà ấy còn nồng miên xa mặt tập hiệp vây đại chỉ ca bị xe rồi bỏ cốt đại cảm thấy rồi bỏ dưỡng chọn bằng hàng chun. ยุคชมซูมการญาติชมเรียบชวนทางได้อมปีประวัติคลายติ๊กบาดรบอังกาอมรตาสลับปะรุทัชีอังกาอันตรายชีตมันสไฟโรปะจุ่มหนึ่งบาดได้มีนบุรุษทานในติกรมพนมเปญรบจึงนี่คือบังการแล้วในครองชนามปีปอนใบครองโกลบ่มน้องเลิกสู้ยหนึ่งไทยรัสซาสลับปะตุสนายเพียบประเพณีขมายบาดปีเสนาจนโดยนี้บาดเลยชวนชิบการแต่ชิบบ้าหนึ่งมีนกาบเบาสายจิตสัตย์เห็นนะปีสมณะกัญญาสัตย์จาระบจึงบ้า บาปีนี้อบอสัตโตจะทำไมบ้างเทียดชมพูวัดจะมีกัญญาสัตว์จ้าบาอบอสัตโตบาดส้มจะเรียบสู้จะทำไมบ้างเทียดบาดนี่กัญญาบาอากุนบาส้มจึงจะเรียบสู้บาส้มจึงบาจะเรียบสู้บาดอ๋อบาดในขนมจะเรียบแปะนี่คือสะอาดเหมือนเดิมนะบ๊ายตีจ้าขอบีบนดังติดนะจ้ายังสเพียบตีสเพียบติดก็มันได้จำอารมณ์ตองท่าจะจะปราบผัวขมายบาด จ้าบ้องได้ซาแต่บอดมันยังใหญ่ปีการงจ้างจังกอดเตอร์เมียนกากำซอดคลาใครนังการีคลังจังปอขมายคือจีปอนในกระดานยงเชื่อเจ้าจังแต่ยังหมดดังทัตุสินกิจจนโดยกบกัดยังมาจีบ้านเป็นไฟเตบ้านได้ซาแต่งานนี้จึงบันดังแต่ปอขมายคือปอในกระดานได้ทำการโยนเคยนี่รบกัญญาซาทชาจะมีสมดุลจิตระได้ตรายรุ่มเล็กบ้าน จ้าชินบงสมมาเนี่ยยื่นอาจหาคุณยาทับเบลแต่มาดองแต่น้องหญิงศาสนาเชียงจ้าวิปรุณคือชินิกเดมคังไครจ้าตามถมนะแกเจอหน้าให้ยมอาเบลอาเบลจ้าเอาคนสับไงที่บ่มีนยักษ์ร้านเตะเตะตรงชิมวยหนึ่งการยิสลับปะจ้าจ้าบงมีนยักษ์ร้านได้ซาแต่ยมทัวร์การโคลนไอพ้องให้นางบานตรายบังเรียนเซอร์เนอร์สลามหาชีไลสลับปะยืมพ้องให้นาง มาพนายเต้นยมบ้านทัวร์การจมวยนางอมรตาสลับปะขนมกาสัมได้ยังนางกาบังการสนาใดจ้าโดยเฉพาะขนมไทยนี่ยังชมตั้งปีเนี่ยมีสนุสวยชราเนี่ยปุ๋ยเบลคนมีอาชีพชราจ้าแต่ต้องจมวยในสมัติพิคขนมกาสัมได้แบบมันนี่ชมชีจัตตาตุสในกระจุนประกอบจีจังเอาบทที่ดาราบ้าลูกเนี่ยนั่งจังแจ๊ดโดยเชี่ยกันยานจัง จ้าโดยเฉพาะการพาไปเรียนขนมกาฮัตเรียนตาตาชลองการในกาลติสะใบนาคลาดได้ไปปรุดิธาธรรมดาเหมือนนั่งเคยการสัมได้คืออัดช่อแต่มาดองจ้าโดยเฉพาะปัจจัยจังเอาไว้เบลใจดมเลยวิธีสั่งล้อจูนแต่ละตุลเตสิกจุนจ้าจ้าบอสันจีนใหญ่แต่บองการศึกษาคือยังศึกษาโดยขมีน กำหนดทางดังบรรจับไปโดยยมจับปลาเมรียนสลาวจัดสลับตั้งปียมอายุประมาณใบชนะมาบ่งจ้าปัตย์เป็นนักคือยมบานเรียนพนัยระบำโบราณให้น้องการศึกษาคือลำบากนะเรียนไอ้ก็กระยมกระทาลำบากได้บ่งปัตย์ต่อแต่ยังเป็นการอัดทมดจีเยี่ยมให้นังปรังปลายได้สมัติเพียบล้วนยิ่งตัวให้นังมาใบเตี้ยคือจำปวนครู จำปูกรูตราแต่เรียนปีลกรูเนี่ยกรูให้ยังตราแต่มีบัตรพิเศษในขนมกาสู้สำนูตะกอดให้ยกมาดำใบศักษาครูนไอ้ในพระเตะบันทายเตียนจ้าให้จีมีสำนูหล่อฉันแต่กัญญาแต่งจากบ้านจอดสู้แต่ลกรูศาสตราจารย์ชุนเดียเนี่ยบัตรพุทธายังศักษาเรียนสดในมุกวิเชียร์ไว้กระดอยก็ตาองกระทายังเรียนปีเนี่ยได้มีจำเนี่ยดังจำเนี่ยเฟื่อจำเนี่ยปีเสาร์ใบยังช่างเรียนภายในหัดตักยังเรียนปีกีฬาก็หัดตักลกรูภายในหัดตักแม่เนี่ยกีฬาก็ปัดได้ยังเรียนในกีฬาปัดได
ខ្ញុំមានគ្រឹះហើយនឹងបទពិសោធន៍របស់ខ្ញុំគឺរបាំបុរាណអញ្ចឹងវាជាគ្រឹះមួយដែលជួយឲ្យយើងរឹងមាំគ្រឹះយើងមាំអញ្ចឹងយើងអាចទៅចាប់យកអ្វីថ្មីមួយដែលងាយស្រួលបាទចាជាក់ស្ដែងដូចជាការសម្ដែងអបាញ់មិញនៅក្នុងវគ្គទី1ដែលកំពុងតែបង្ហាញពីការឈឺចាប់របស់ Belle ផ្ទាល់តែម្ដងយើងឃើញមាននៅក្នុងនោះបូកផ្សំជាមួយនឹងក្បាច់បុរាណយើងថែមទៀតក្បាច់បុរាណដែរបងច
จ้ากลายจุดน้อยนะบาดโอ้ชราเหม็นเต้นลูกสมัยจ้าแล้วสมัยจ้าลำพื้นติดบาดจ้าจ้าบาดบาดกลายนั่นแต่กันนั่งจ้าบาดบาดสมจ้านิคชมกันจืนจ้าคุณบาดบาดบาดกลายนั่งโอ้จ้านี่คือจิกบาดไอ้ได้สมัยจ้าจืนตลอดตุลแต่สิกจืนจ้าบาดระมังโบราณยังนะจ้าจ้าบาดขนมนั่งยมเหียงมาโจจมวยนั่งบาดพิศดารดองขลุ่นบองคือยังเพอสบายจังขนมจังตะโบงยมเทินจ้าบาดอ๋อบาทจ้าบาทจ้าจังยังบุกเจ้าจมวยนังดองครูนพยังประทานเตี๋ยจ้าสำคัญครูพยังเมียนประต่อมายังบุกเจ้าประทานจมวยนังติดนิดทำไมบาทออกคนนะโอ้พิเศษเหมือนกันออกคนบาทออกสตูชุนดอลยังกัญญาสัตชาพุทธะแต่บนนี้คือนี่กัญญาในขนมสมเด็จแปะชีสสมเด็จแปะข้าวขบอยบาบาแต่ในขนมสมเด็จแปะแบบนี้คือรวมทั้งการแต่เมียนเรียงหนึ่งดองคลุนกันแต่ระบบระบบไทม์ทีนั้นนะเมื่อต้องดูชิกาบุกบรรจุรูปวิ่งระบำโบราณขมายยังให้หนึ่งระบำใบแบบลูกขังไหลเหมือนได้ปะมีมีมีการรวมคลาชีมูลฐานครึ่งปะจ้าโดยซาแต่ยมยมจีเนะระบำโบราณเราไปจังบนหนึ่งยมทัวไอบ่ยายตะเวียดโดยจีครึ่งยังมาอึ้งจังเอาแต่จับផ្ដើមខ្ញុំនៅតែស្រឡាញ់របាំបុរាណខ្ញុំចង់បោកបញ្ចូលជាមួយវាហើយបន្តមកទៀតខ្ញុំជ្រើសរើសយកអញ្ចឹងដោយសារតែខ្ញុំចង់សបផ្សាយពីរបាំបុរាណផងដល់ពេលអញ្ចឹងខ្ញុំធ្វើការខ្ញុំត្រូវតែមាន background ផងខ្ញុំជាមួយនឹងការងារថ្មីហើយយើងដើរទៅមុខបាទចា៎អរគុណនិយាយអំពីចំណុចកន្លឹះសំខាន់ណាដែលជាចំណុចពិសេសរបស់របាំសហសម័យហ្នឹងពិសេសត្រង់កន្លែងណាដែរបាទបើតាមការស្រាវជ្រាវរបស់នាងកញ្ញាកន្លងមកបាទមានពិសេស3-4ចំណុចដែរបងប៉ុន្តែបើនិយាយទៅនេះជាបទពិសោធន៍នឹងការងារផ្ទាល់ដែលខ្ញុំបានឆ្លងកាត់ព្រោះអីរបាំទម្រង់របាំសាសសម័យគឺមានគំនិតហើយនឹងយោបល់ខុសៗគ្នាដោយសារតែខ្ញុំធ្លាប់បានរៀនជាមួយនឹងគ្រូបរទេសដែលល្បីៗនៅបរទេសហើយខ្ញុំបានសាកសួរនៅសំណួរនេះដែរគាត់អ្នកខ្លះគាត់ឆ្លើយអញ្ចេះអ្នកខ្លះឆ្លើយអញ្ចោះ10អ្នកគេឆ្លើយខុសគ្នាទាំង10អ្នកហេតុអីទៅបាត់គួរតែមានប្រវត្តិឬក៏សាររបានច្បាស់លាស់ហ្នឹងចាមានពវាបងប៉ុន្តែនៅក្នុងហ្នឹងនៅពេលដែលយើងយកប្រវត្តិឬមួយក៏តិចនិចហ្នឹងយកមកដាក់នៅក្នុងខ្លួនហើយបោកចូលជាមួយនឹងការដឹងហើយនឹងការសមាសម័យនឹងការជ្រើសរើសរបស់យើងផ្ទាល់ខ្លួនដែរដូចខ្ញុំជ្រើសរើសហើយខ្ញុំគិតថារបាំសាសសម័យគឺជារបាំមួយដែលផ្ដល់នូវសេរីភាពពេញលេញសម្រាប់សិល្បករក្នុងការសម្ដែងឬមួយក៏បង្កើតស្អីមួយនៅលើឆាកបង្ហាញទៅទស្សនីយភាពអ្វីដែលជាការពិតដែលកើតឡើងក្នុងសង្គមបច្ចុប្បន្នអូចាតែទៅនឹងសង្គមទៀតណាចាបើយើងមិនបានមើលឲ្យស៊ីជម្រៅតែយើងឃើញតែសម្បកក្រៅឬក៏មើលទៅទម្រង់ក៏បែបគំតែបានបង្ហាញពលឹងខាងក្នុងណានៃរបាំហ្នឹងហើយមួយទៀតតកតងនឹងកម្លាំងកម្លាំងចាបងដូចឃើញខ្ញុំរាំមិញព្រោះពេលខ្លះយើងត្រូវប្រើតិចនិចមួយទៀតនៅលើឆាកឬមួយក៏យើងរត់ចុះរត់ឡើងអញ្ចឹងបើសិនជាកម្លាំងយើងអត់ដល់ទេយើងអាចនឹងឈប់កដាលទីចាចុះចំណាយការប្រើអារម្មណ៍វិញពូអីមិញហ្នឹងនាងខ្ញុំទទួលអារម្មណ៍ប្លែកមែនទែនតាមពីនាងខ្ញុំធ្លាប់ទស្សនាទស្សនីយភាពច្រើនមែនទែនចាចាអារម្មណ៍គឺជាស្នូលចំណុចសំខាន់នៃរបាំទូទៅសូម្បីតែរបាំបុរាណរបាំប្រពៃណីឬមួយក៏របាំខោលគឺតែងតែមានអារម្មណ៍នៅខាងក្នុងក្រន់តែការបង្ហាញរបស់យើងបង្ហាញអារម្មណ៍តិចតួចទៅតាមទឹកមុខអ្នកខ្លះបង្ហាញជាមួយនឹងដងខ្លួនអ្នកខ្លះទៀតគាត់លេងទឹកមុខខ្លាំងមែនទែននៅក្នុងការបញ្ចេញអារម្មណ៍ចំពោះរបាំសាសសម័យគឺយើងបង្ហាញចេញដូចជាមនុស្សរស់នៅធម្មតាបងដូចបើសិនជាយើងខឹងគឺយើងបើកភ្នែកធំធំយើងត្រូវស្រែកយកផងបងចា៎ហើយបើយើងកើតទុកគឺរាងកាយរបស់យើងប្រកាសជាទ្រុឌទ្រោមតែខ្លះយើងចង់យំឬមួយក៏យើងស្រែកពួកអីកើតទុកខ្លាំងក៏ស្រែកតែនេះបានចំណេះដឹងច្រើនណាដែលត្រូវចែករំលែកពីសំណាក់ពូថានេះជាអ្វីដែលកញ្ញាសាស្ត្រចាស់កំពុងចែករំលែកជូនដល់ទស្សនិកជនដែលលោកមិនទាន់បានជ្រាបណាបងប្អូនយុវ័យដែលចង់ហាត់រៀនហើយសំទោសតើនៅបណ្ដាប្រទេសច្រើនលើពិភពលោកមានប្រទេសណាខ្លះដែរដែលមានការពេញនិយមផ្នែករបាំសហសម័យនេះអូមានច្រើនណាស់បងនិយាយទៅប៉ែកខាងអឺរ៉ុបអាមេរិកឬមួយក៏អាស៊ីផងយើងខ្ញុំគិតថាប្រទេសកម្ពុជាយើងគឺជាសិស្សប្អូនគេចាក្មេងខ្ចីជាងគេដោយសារតែយើងទើបតែបានទទួលទម្រង់របាំសាសសម័យនេះប្រហែលជា7-8ឆ្នាំទៅតាមរយៈអង្គការអមរតាដែលខ្ញុំធ្វើការឲ្យគាត់រាល់ថ្ងៃនេះហ្មងអូពិសេសណាស់ចាតើតកតងជាមួយនឹងការវឹកហាត់ដែលយើងតកតងជាមួយនឹងក្បាច់របាំដែលយើងបង្ហាញជូននៅការពិវៈមុនចាអញ្ចឹងពេលដែលដូច Belle បានបញ្ជាក់ចឹងថាប្រសិនបើបុគ្គលណាម្នាក់គាត់ចេះក្បាច់បាតាក់ទងជាមួយនឹងរបាំបុរាណហើយអញ្ចឹងគាត់អាចវឹកហាត់នៅរបាំនេះបានជាទូទៅសោះគាត់តែងតែចោតសំណួរទី1ក៏សួរថាអញ្ចឹងព្រោះពេលរយៈពេលប្រហែលទៅបានគាត់ចេះបាននេះខ្ញុំជឿជាក់ថាអញ្ចឹងធ្លាប់ទទួលពាក្យនេះពិសេសដែរទេ
จ้าบ้องทลอปรุไอ้ตามธรรมดาซะก็จังรอไอ้ตะสรวยอ่ะอยากไปคลายให้ฉับแจ้ให้รอมน้อยติดจ้าเอ่อខ្ញុំចាប់អារម្មណ៍មួយថងថាបើសិនជាខ្ញុំហាត់រៀនណាចារវងមកបងបាទរវងមក តែ ខ្ញុំ ទៅ សើ ដែរ ពួក ខ្ញុំ អ្នក អ្នក ចេះ រាំ ដែរ ណា ខ្ញុំ ដែរ ឃើញ កញ្ញា មិញ ហ្នឹង ថា ក្បាច់ ផ្លាច់ ផ្លាច់ មែន ទេ បាទ បាទ លឿន មែន ទេ បាទ ក្បាច់ ផ្លាច់ មែន ទេ សូម ទៅ សើ ណា ហើយ សង្ឃឹម ថា វគ្គ ក្រោយ អាច មាន ក្បាច់ អ្វី ដែល ពិសេស ផ្សេង ជូន ទស្សនិក ជន របស់ យើង ទៀត ចា ប្រកប ជា មាន មាន អី ផ្លាច់ ផ្លាច់ ជាង ហ្នឹង ទៀត នេះ បាទ អរគុណ ច្រើន កញ្ញា បាទ ទស្សនិក ជន លោក បាន ជ្រាប អំពី ប្រវត្តិ ខ្លះ របស់ កញ្ញា សាស្ត្រាចារ្យ ក៏ ដូច ជា ប្រវត្តិ ដែល តេតិន ទៅ នឹង របាំ សហសម័យ ដែល យើង ទើប តែ មាន វត្តមាន នៅ ក្នុង ឆ្នាំ 2003 នេះ ទេ បាទ ដែល រៀប ចំ ផ្ដួច ផ្ដើម កម្រិត ឡើង ដោយ អង្គ ការ អមរតៈ សិល្បៈ ដែល បាន ដើរ តួ នាទី យ៉ាង សំខាន់ នៅ ក្នុង ការ លើក យក នៅ របាំ នេះ មក បណ្ដុះ បណ្ដាល ជា ជំនួយ ស្មារតី ដល់ បងប្អូន នៅ យុវជន យុវនារី ខ្មែរ របស់ យើង ឲ្យ ស្គាល់ អំពី ទម្រង់ នៅ របាំ បែប ប្រចាំ ប្រទេស បាទ ជា ពិសេស យើង កំពុង តែ មាន វត្តមាន នឹង ធ្វើ សកម្មភាព យ៉ាង សកម្ម នៅ ក្នុង អង្គ ការ អមរតៈ សិល្បៈ ថ្ងៃ នេះ យើង បាន សហការ ជាមួយ អង្គ ការ អមរតៈ សិល្បៈ នាំ យក នៅ អ្វី ដែល ថ្មី ឲ្យ ផ្លែ ជូន ដល់ ទស្សនិក ជន នៅ វគ្គ ក្រោយ យើង នឹង បាន ជម្រាប ជូន ដល់ លោក នាង កញ្ញា នៅ អ្វី ដែល ថ្មី ឲ្យ ផ្លែ ជា បន្ត ទៀត អនុញ្ញាត សម្រាប់ បន្តិច សិន បាទតើអស់លោកលោកស្រីនិងកញ្ញាចង់ទទួលបាននៅចំណេះដឹងថ្មីថ្មីជាពិសេសគឺបងប្អូនយុវជនយុវនារីថាតើចង់ទទួលបាននៅចំណេះដឹងអ្វីខ្លះដែលទាក់ទងនឹងផ្នែកសិល្បៈរបាំ បាទនៅថ្ងៃនេះអង្គការអមរតាសិល្បៈគឺនឹងនាំចូលនៅកម្រងទស្សនីភាពយោងមកចែកជូនហើយកម្មវិធីនឹងបានទៅជេកសួរឲ្យបានកាន់តែលំអិតនិងស៊ីជម្រៅដែលតេតិននឹងកិច្ចការងារក៏ដូចជាបេសកកម្មនិងអ្វីដែលជារឿងចាំបាច់របស់អង្គការអមរតាសិល្បៈកំពុងធ្វើសកម្មភាពយ៉ាងមានយុទ្ធនៅក្នុងប្រទេសកម្ពុជារបស់យើងតាមរយៈកញ្ញាសាស្ត្រាចារ្យមួយរូបដែលកំពុងតែមានវត្តមាននៅទីនេះ នៅឧបត្ថម្ភធំនៅក្នុងកម្មជាតិរបស់យើងលោកនាងកញ្ញាជាទីគោរពបាទខ្ញុំសូមអបអរសាទរចំពោះបាទស្រាប៊ីកម្ពុជាដែលបានឈ្នះរង្វាន់មេដាយស្រាប៊ីពិភពលោកចំណាត់ថ្នាក់លេខ3នៅក្នុងការប្រកួតស្រាប៊ីលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013ស្រាប៊ីកម្ពុជាស្រាប៊ីជាតិមោទនភាពជាតិ ចាអង្គការអមរតាគឺមានដើមកំណើតនៅក្នុងឆ្នាំ2003ចាដូច្នេះ Belle បម្រើការងារនៅក្នុងអង្គការអមរតានៅក្នុងឆ្នាំណាដែរ ចាបងនិយាយទៅការគាត់ចាប់ផ្ដើមបើកដំបូងនៅឆ្នាំ2003ហ្នឹងខ្ញុំបានចូលធ្វើតែម្ដងបងអូចាដោយសារតែមានលក្ខណៈពិសេសបែបណាដែរទើបអង្គការអមរតាជ្រើសរើសយកបែលចាចាដោយសារតែអង្គការអមរតាគាត់ជាអង្គការមួយដូចជាNGO ដែលជួយទៅក្នុងគ្រប់គ្រងនិងលើកស្ទួយវប្បធម៌ខ្មែរយើងហើយជាពិសេសផ្ដោតអារម្មណ៍ហើយនឹងគោលការណ៍ទៅលើក្មេងៗចំនួនក្រោយដែលគាត់មានគំនិតចង់អភិវឌ្ឍ សិល្បៈរបស់គាត់ហើយនឹងអភិវឌ្ឍខ្លួនគាត់នៅក្នុងជំនាញអីមួយដែរបងចាចាហើយដោយសារតែអមរតាគាត់ធ្វើការច្រើនជាមួយនឹងមហាវិទ្យាល័យសិល្បៈជាមួយនឹងក្រសួងវប្បធម៌ជាមួយនឹងនាយកដ្ឋានទស្សនវិជ្ជាខ្ញុំជាកូនសិស្សម្នាក់នៅមហាវិទ្យាល័យសិល្បៈដល់ពេលអញ្ចឹងទៅខ្ញុំមានទំនាក់ទំនងហើយបានចូលទៅធ្វើការចាអញ្ចឹងបានន័យថាក្នុងកំឡុងពេលដែលបែលទៅតែចូលធ្វើការនៅក្នុងអង្គការអមរតាអត់ទាន់ខ្លាយទៅជាសាស្
រាល់ថ្ងៃនេះមានជំនាញសិល្បៈហ្នឹងមានអ្វីខ្លះដែរហើយតាមខ្ញុំដឹងកញ្ញាអាចនិយាយភាសាអង់គ្លេសបានល្អណាស់ចា៎បាទជាសាស្ត្រាចារ្យពូធ្វើការជាមួយនឹងជនជាតិបរទេសជាពិសេសគឺជនជាតិជប៉ុនបាទប្រហែលជាកញ្ញាចេះភាសាច្រើនណាខ្ញុំចេះខ្មែរស្ទាត់ជាងគេអង់គ្លេសចេះដែរបើសិនជាយើងនិយាយវិញថាល្មមមករកបាយហូបនៅពេលដែលយើងទៅស្រុកគេចឹងអនវេញឯងរកផ្លូវរកអីបានបងដែរលេងបានចាបងដោយសារតែឥឡូវហ្នឹងយើងមានការអភិវឌ្ឍច្រើនខ្ញុំបានរៀនភាសាអង់គ្លេសវាជាការងាយស្រួលមួយសម្រាប់ខ្ញុំជាសិល្បករព្រោះឯងឥឡូវនេះខ្ញុំបានធ្វើការឲ្យអមរតាខ្ល้ายទៅជាសិល្បករគេហៅថាអន្តរជាតិចាអញ្ចឹងយើងធ្វើការរួមសហការច្រើនជាមួយនឹងបរទេសអញ្ចឹងតើតើយើងចេះភាសាខ្លះៗដែរដើម្បីងាយស្រួលទំនាក់ទំនងប៉ុន្តែពេលខ្លះទៀតសិល្បករដោយពួកខ្ញុំអញ្ចឹងខ្ញុំមានបទពិសោធន៍មួយបងទៅប្រទេសឥណ្ឌូនេស៊ីគាត់អត់សូវជានិយាយភាសាអង់គ្លេសទេដល់ពេលហើយខ្ញុំអត់ចេះឥណ្ឌូនេស៊ីទៀតដល់ពេលអញ្ចឹងយើងតែមិនដឹងធ្វើម៉េចមើលមុខគ្នាកាយវិការយងរំចុះលើកដៃលើកជើងយល់ដែរហូបបាយបាន
បាទនេះគេហៅថាជាបត់បែនតាមកលៈទេសៈណាចាបើតេតតងជាមួយនឹងសមត្ថភាពរបស់យើងផ្ទាល់តែម្ដងក៏ដូចជាការងារជាច្រើនដែលមាននៅក្នុងអង្គការអមរតាអញ្ចឹងពេលដែលយើងកំពុងតែបំរើការងារផងយើងជាសត្វតាចាបំរើការងារនៅក្នុងសាលាវិចិត្រសិល្បៈផងអញ្ចឹងបែងចែកពេលវេលាយ៉ាងដូចម្ដេចទៅចាបងងារស្រួលមែនតើដោយសារតែខ្ញុំរៀនបាញ់ម៉ោងនៅសាលាវិចិត្រសិល្បៈពេលព្រឹកយើងរៀនហាត់បច្ចេកទេសបានន័យថារបាំពេលថ្ងៃយើងរៀនអសរ ចំណែកថ្ងៃទឹកយើងសម្រាកអញ្ចឹងថ្ងៃទឹកខ្ញុំអាចឆ្លៀតធ្វើការនៅបានហើយនឹងជាពិសេសគឺពេលល្ងាចឡើងបងយើងបន្ថែមការងារមកបែបទៀតនៅពេលម៉ោង 6 ទៅម៉ោង 8 9 យប់ចានឹងខ្ញុំហាត់រៀនជាមួយនឹងបច្ចេកទេសនិងបទពិសោធន៍ថ្មីហើយបន្ទាប់មកពេលខ្លះធ្វើការជាមួយអមរតាដែលព្រួយអមរតាគាត់ដឹងថាយើងជានិស្សិតយើងជាអ្នកធ្វើការឲ្យ សាលាឬមួយក៏បង្រៀនអញ្ចឹងគាត់អត់ទៀមទីឲ្យយើងហ្នឹងត្រូវតែមកហាត់ទេយើងរកពេលណាទំនេរហើយយើងចាប់ផ្ដើមហាត់នឹងអភិវឌ្ឍទាំងអស់គ្នាចាគឺជាលក្ខខណ្ឌពិសេសមួយដែរនៅអមរតាចាបាទប្រសើរហើយណាចាស្អាតឆ្លាតប៉ាកែបាទមានទាំង3ទាំង4ចំណុចតែម្ដងបាទចាដូចជារូបភាពបានបង្ហាញចារូបភាពបាទបង្ហាញយើងមានជាស្លាយសួររូបមួយនេះខ្ញុំខ្ញុំថតនៅ កោះកេបងនៅលើប្រាងប្រាសាទកោះកេយើងបងចាស្អាតមែនតើបងនៅពេលដែលយើងឡើងទៅលើហ្នឹងយើងមើលឃើញទេសភាពវាលដូចដើមឈើហើយនឹងពពកមានអារម្មណ៍ថាដូចនៅពិភពផ្សេងចាហើយបន្តទៀមទីពេលដែលយើងថតរូបភាពបែបនេះហើយទៅរកទីតាំងដែលគេទៅយើងមើលដូចនៅលើភ្នំហើយចាដោយសារតែពេលហ្នឹងខ្ញុំចុះទៅស្រាវជ្រាវ ខ្ញុំចង់ស្គាល់ពីវប្បធម៌ហើយនិងប្រវត្តិសាស្ត្រខ្មែរយើងបន្ថែមទៀតបងមិនមែនតែយើងខ្ញុំជាអ្នកល្បាំប៉ុន្តែខ្ញុំក៏ត្រូវតែមានចំណេះដឹងនៅក្នុងវប្បធម៌ហើយនិងចំណេះដឹងអំពីប្រវត្តិសាស្ត្របស់ខ្មែរខ្ញុំដែរបាទមើលទៅនឹងកញ្ញាគឺជាបុគ្គលដែលមានការអភិវឌ្ឍខ្លួនធ្វើការសិក្សាស្រាវជ្រាវបន្ថែមគេថាចំណេះដឹងយើងវិវត្តឥតឈប់ឈរណាបាទអរគុណលើជើងកលេចមកការងារប្រចាំថ្ងៃដែលគេថាថា ជាទឹកដៅជាគោលដៅក៏ដូចជាចក្ខុវិស័យរបស់អង្គការអមរតាសិល្បៈហ្នឹងតើគាត់ធ្វើកិច្ចការងារអ្វីខ្លះដែរបច្ចុប្បន្នហ្នឹងបាទចាអមរតាបច្ចុប្បន្ននេះគាត់ផ្ដោតគោលការណ៍ធំទៅលើការបង្កើតស្នាដៃសិល្បៈសហសម័យបងមានទម្រង់របាំបុរាណរបាំល្ខោនតូរ្យតន្ត្រី ច្រើនមែនតើទៅក្នុងការអភិវឌ្ឍស្នាដៃថ្មីហើយបច្ចុប្បន្ននេះទៀតខ្ញុំកំពុងតែធ្វើការជាមួយគាត់ដែរគឺយើងមានការរួមសហការគ្នាធ្វើស្នាដៃថ្មីមួយយើងហៅថាមហាភារតៈយុទ្ធដែលរួមសហការជាមួយអ្នកបង្កើតស្នាដៃមកពីប្រទេសជប៉ុនហើយនិងអ្នកសម្ដែងមានជនជាតិខ្មែរយើងនឹង 4 នាក់និងជប៉ុនក៏ 2 នាក់ហើយនិងម៉ាឡេស៊ីម្នាក់ សុំកញ្ញាជួយបញ្ជាក់ជូនឱកាសតែច្បាស់មិនហ្នឹងគឺតែតែតែនឹងស្នាដៃបង្កើតថ្មីណាស្នាដៃនេះមានឈ្មោះថាមហាភារតៈយុទ្ធបាទបាទគឺថាពិសេសណាគាត់តែលើកឈ្មោះយើងចង់ទស្សនាទៅហើយមានចម្ងល់ទៅហើយទស្សនិកជនឯនៅឯគេថាកំពុងតាមដានទស្សនាពិតជាលោកចង់ជ្រាបណាស់ថ្ងៃនេះតើនាងកញ្ញានឹងលើកយកអ្វីមកបង្ហាញជូនទស្សនិកជនរបស់យើងបន្ថែមទៀតឱកាសតែពិសេសចាពួកខ្ញុំនឹងមានហើយខ្ញុំនឹងរួមសម្ដែងជាមួយ
តើតើតន្ត្រីតើបានធ្វើកិច្ចការងារអ្វីខ្លះហើយបាទចាបាននិយាយទៅអង្គការអមរតាគាត់មានឈ្មោះបោះសម្លេងនៅក្នុងស្រុកយើងហើយនៅនៅក្រៅស្រុកច្រើនមែនតែនបងពួកយើងមានការសម្ដែងដូចជាខាងដូតន្ត្រីជាងរួមសកម្មជាមួយនឹងខាងអាមេរិកហើយបន្តមកទៅសម្ដែងនៅក្រៅស្រុកហើយនឹងក្នុងប្រទេសយើងដែរហើយដូចការមហឹកមុនអមរតាគាត់មានរួមសកម្មមួយធ្វើជាលខោនរឿង Breaking the Silence បានន័យថារំលាយភាពស្ងប់ស្ងាត់ចានិយាយពីស្នាដៃដែលតាក់ទងនឹងចំនួនពលពតហើយបានយកទៅសម្ដែងនៅក្រៅប្រទេសហើយពួកយើងបានសម្ដែងច្រើនមែនទែនបងអង្គការអមរតាគាត់បានទៅខាងដូចអាស៊ីយើងទាំងអស់នៅអាមេរិកកាណាដាស្វីសឡែនហូឡង់អាស្តាដាំបាទយ៉ា Netherlands មកចាស់ច្រើនមែនតែនមានមានការតាមការគាត់សម្គាល់របស់កញ្ញាតើមានការគ្រប់គ្រងច្រើននេះពីយុវវ័យខ្មែររបស់យើងបាទចាស់មានការគ្រប់គ្រងច្រើនបងហើយជាពិសេសទៀតគឺខ្មែរដែលគាត់រស់នៅបរទេសអូចាព្រោះដោយសារតែខ្ញុំអាចនិយាយអញ្ចឹងបាននៅពេលដែលអមរតាយើងយកការសម្ដែងរបាំសាសម័យទៅសម្ដែងឧទាហរណ៍ដូចនៅ
New York ញោម បាន ជួប ខ្មែរ បន្ទាប់ ពី ញោម សម្ដែង ចប់ គាត់ មក ហើយ គាត់ រំភើប មាន អ្នក ខ្លា លេង អាលង ទឹក ភ្នែក គាត់ ថា គាត់ មិន នឹក ស្មាន ថា ខ្មែរ យើង មាន ការ អភិវឌ្ឍ ខ្លាំង មែន តែន គាត់ មិន ជឿ ថា អ្នក ដែល សម្ដែង នៅ លើ ឆាក ហ្នឹង គឺ ជា ខ្មែរ បាទ ចា គាត់ ថា ធ្លាប់ តែ លឺ ហើយ នឹង ព្រោះ អី គាត់ បាយ តាំង ពី មុន ជំនាន់ ប៉ុល ពត គាត់ ថា ខ្មែរ អត់ សូវ មាន សុវត្ថិ ភាព អត់ សូវ មាន អី សប្បាយ ហូ ហៀរ តែ ដល់ ពេល គាត់ ឃើញ ការ សម្ដែង ផុស ពួក ញោម គាត់ ថា no ខ្មែរ ល្អ ហើយ ខ្មែរ ឥឡូវ គាត់ ចេះ ច្រើន ហើយ គាត់ មាន ការ អភិវឌ្ឍ ច្រើន បាទខ្ញុំចង់ឲ្យនាងកញ្ញាជួយជម្រាបជូនដល់ទស្សនិកជនរបស់យើងក្រៅពីអ្វីដែលបានលើកយកមកមុននេះបន្តិចណាថាតើចំណុចពិសេសរបស់អង្គការអមរតាសិល្បៈហ្នឹងព្រោះថាយើងមានអង្គការដែលធ្វើសកម្មភាពផ្នែកសិល្បៈច្រើននៅក្នុងប្រទេសរបស់យើងហើយកញ្ញាក៏បានលើកយកអំពីចំណុចពិសេសរបស់អង្គការអមរតាសិល្បៈហ្នឹងមកជម្រាបជូនទស្សនិកជនហើយលើកសូត្រថាមានមហោស្រពមួយដែលនឹងត្រូវចាប់បដិសន្ធិឡើងនិងប្រពៃធ្វើឡើងបាទអ្វីដែរបាទចាអមរតាគាត់បានរៀបចំកម្មវិធីមួយដែលខ្ញុំបានជម្រាបអំបញ្ញមិញគឺរួមសហការគ្នាជាមួយនឹងដឹកនាំជនជាតិជប៉ុនចាគឺរឿងមហាភារតយុទ្ធដែលសំបញ្ជាការបដិឆ័យផងចាហើយនឹងមានការសម្ដែងនៅមហោស្រពនាយកដ្ឋានសិល្បៈនៅពីក្រោយស្ប៉ាកបងនៅថ្ងៃទី12 13ខែកញ្ញាកក្ដានេះបងនឹងមានការបើកជាសាធារណៈជូនទស្សនិកជនចាបើកជាសាធារណៈចាបងមិនចាំបាច់ទិញសវត្តទេណាទិញសវត្តចាអរិយទេតែប៉ុណ្ណេះបានយើងខ្ញុំទាំងពីរនេះចាបងបើសិនជានេះបងទស្សនិកជនអាចចូលទៅក្នុង website ឬមួយក៏ Facebook នឹងបានឃើញ link អមរតាចាសបតគេមានលក់ហើយយើងអាចតេទៅកក់គេហើយការសម្ដែងគឺចាប់ផ្ដើមនៅម៉ោង6កន្លះល្ងាច6កន្លះល្ងាចណាបាទមានវត្តមានអ្នកកញ្ញាសម្ដែងដែរចាប្រកបណាទូឯងសំខាន់มันសំខាន់ទេมันអាចខ្វះបានទេมันអាចខ្វះបានទេចាបាទអរគុណណាទស្សនិកជនលោកបានជ្រាបយ៉ាងច្បាស់ហើយតាមរយៈការបញ្ជាក់ជូនរបស់កញ្ញាសាស្ត្រាចារ្យបាញ់មិញដែលតាក់ទិនទៅនឹងព្រឹត្តិការណ៍មហោស្រពសិល្បៈមួយដែលរៀបចំដោយអង្គការអមរតាសិល្បៈនឹងប្រពៃធ្វើឡើងក្នុងរយៈពេលដ៏ខ្លីខាងមុខនេះក្នុងខែកក្កដានេះហើយបាទដូច្នេះសូមគំភ្លេចអញ្ជើញចូលរួមទស្សនាឲ្យបានច្រើនទាំងអស់គ្នាតែកម្មវិធីយើងមានកិត្តិយសនឹងលើកយកនៅឈុតឆាកដកស្រង់បាទដកស្រង់ឈុតឆាកខ្លីៗនៅក្នុងមហាទស្សនីយភាពបាទរឿងមហាភារតយុទ្ធដែលជាកម្រងរឿងមួយដែលតាក់ទិនទៅនឹងសិល្បៈបុរាណខ្មែររបស់យើងផងដែរបាទនេះគាត់តែជាការអធិប្បាយបណ្ដោះអាសន្នទេក្រោយការសម្ដែងទស្សនិកជននឹងបានជ្រាបនៅវគ្គក្រោយនេះកាន់តែច្បាស់អនុញ្ញាតសម្រាប់ទីសិន